បញ្ហាកាពះពវៀនវាចេះចុកណាហើយជើង អូចុក ខ្លាំងជាងគេជើងចេះចុករហូតហើយឈើអាម្រាមជើងឡើងផ្សារហ្មងណា ចា ចុកខ្លាំងណាស់កូនតើតើអ្នកធ្លាប់ចុកមិនដឹង អូចុកលក្ខណៈថាឈឺ ឈឺហ្មងកូនឈឺហើយអាស្មាយើងនេះសឹងតែចង់ឲ្យលេះណាឈឺឡើងនេះហ្មងឡើងក្តៅនិយាយតាមត្រង់អរគុណមែនតើដែលបានថ្នាំហ្នឹងណាជួយខ្ញុំជាជើងចុកខ្ញុំបានគេងខ្ញុំបានគេងកូនមុខឡើងស្លេក ចា អ្នកចិត្តខាងអាណិតថាម៉ែអើយម៉ែគ្នាបានសម្រានមើលមុខអត់បានចុកពេកយោ ជំរាបសួរអ្នកមីង ជំរាបសួរ ចាហើយអ្នកមីងមានឈ្មោះអីដែរ ឈ្មោះអោសិថេត អោសិថេតណោះចាហើយបច្ចុប្បន្នម៉ានអ្នកមីង 63ឆ្នាំ 63ឆ្នាំចាហើយទៅនេះគេហៅភូមិឃុំអ្វីដែរអ្នកមីង អើយភូមិស្វាយប៉ាក់ឃុំស្វាយប៉ាក់ ចាភូមិស្វាយប៉ាក់ខណ្ឌសីកែវនៅភ្នំពេញណា ចា ចាហើយអ្នកមីងមុននឹងប្រើប្រាស់ជាមួយនឹងផលិតផលវីហូបតើអ្នកមីងមានបញ្ហាអីខ្លះដែរ បញ្ហាកាពះពវៀនវាចេះចុកហើយជើង អូចុក ខ្លាំងជាងគេជើងចេះចុករហូតហើយឈើអាម្រាមជើងឡើងផ្សារហ្មងណា ចាចុកបែបមិនវិញខ្លះដែរអ្នកមីង ចុកខ្លាំងណាស់កូនតើតើអ្នកធ្លាប់ចុកមិនដឹង អូចុកលក្ខណៈថាឈឺ ឈឺហ្មងកូនឈឺហើយអាស្មាយើងនេះសឹងតែចង់ឲ្យលេះណាឈឺឡើងនេះហ្មងឡើងក្តៅ ក្តៅស្មា ចាខ្ញុំកោះផងអីផង ចុះជង្គង់វិញអ្នកមីង ជង្គង់ដូចគ្នា ជង្គង់ឈឺដូចគ្នា ចាបាត់ដែរសូវអីបាត់ជើងខ្លាំង អូបាត់ ជើងជើងខ្លាំងហ្មងចា វាចុកមិនវិញអ្នកមីង វាចុកឈឺផ្សារក្តៅហ្មងណាគ្រូបរៀមជើងកញ្ញាំជើងយើងនឹងឈឺហ្មង ឈឺចុកហ្មង ចា អូចុកជាប្រចាំឬក៏មិនដែរ ជាប្រចាំហ្មង អូជាប្រចាំហ្មង អង្គុយគក់អង្គុយអីសព ចាហើយដល់មីងធ្វើទុកក្រៅពីបញ្ហាហ្នឹងមានធ្វើទុកអីទៀតទេ ដូចឈឺក្បាលឈឺអីធម្មតាចឹងណាគ្រូតែវាធ្វើទុកខ្លាំងជាងគឺជើងចុកក្នុងហ្មងគេអត់បានគេអត់បាន ចុះការដើរអីមិនដែរអ្នកមីង ការដើរសូវបានដើរព្រោះដើរចុះដើរឡើងវាចេះឈឺវាចេះក្តៅអាម្រាមជើងហ្នឹងក្តៅបាត់ជើងហ្នឹងក្តៅ ក្តៅខ្លាំង ចា អូចាចុះពេលយប់ឡើងមានក្តៅមានចុកអីដែរ ចាថាគេអត់បានហ្មង គេអត់បានសម្រាប់អត់លក់ដែរ ចាអត់បានទេខ្ញុំវល់អង្គុយអង្គុយខ្ញុំខឹងណាគេអត់បានខឹងមែនតើ ចាហើយអស់សង្ឃឹមទេណាមីងពេលដែលឈឺចុកដៃចុកជើងបែបហ្នឹង ហើយចិត្តដល់ពេលចុកដល់ព្រឹកឡើងចិត្តទិញថ្នាំតសៃថ្នាំអីណាដល់ពេលប្រាប់ប្តីទៅប្តីប្រាប់អង្គការកន្លែងគាត់ធ្វើការទៅគេឲ្យយកទៅធ្វើពេទ្យទៅពេទ្យទៅគេពេទ្យគេឆ្លោះមើលគេថាយើងឈឺអាសន្លាក់ហ្នឹងចឹងណា ចឹងតើតើជាមួយនឹងបញ្ហារបស់អ្នកមីងផ្ទាល់កើតប្រហែលខែប្រហែលឆ្នាំដែរ ក្នុងប្រហែល2 3ខែហើយពេញចាស់ហើយចេះទុក ណាហើយកន្លងទៅទំតែវាចុកខ្លាំងឥឡូវទេឬក៏ពីមុនមកធ្លាប់ចុកដែរ ធ្លាប់ចុកដែរតែខ្ញុំមិនសូវនេះដល់ពេលចុកខ្លាំងមែនតើចុកខ្លាំងពេកខ្ញុំអង្គុយអង្គុយទៅខ្ញុំប្រាប់មួយខ្ញុំបើកទូរស័ព្ទមើលតិចមើលដល់បើកទៅខ្ញុំឃើញក៏ខ្ញុំទេទៅលោកគ្រូវិសា ចាចាហើយតើទៅជាមួយនឹងបញ្ហារបស់អ្នកមីងផ្ទាល់ក្រៅពីការប្រើប្រាស់ផលិតផលធ្លាប់បានទៅពេទ្យអេកូ ទៅទៅមើលអេកូសពអស់ហើយ ពេលនោះក៏បាត់ពេទ្យប្រាប់អ្នកមីងថា ចាប្រាប់ថាឈឺសន្លាក់ ឈឺសន្លាក់ ពវៀនកាពះអញ្ចឹង ពវៀនកាពះ ចាចា កាពះពវៀនធ្វើទុកមិនខ្លះអ្នកមីង ចុកហ្នឹងចុកឡើងកាហាយហ្មង អូកាហាយហ្មង ហ្នឹងហើយហើយគេថាខ្លាញ់រុំថ្លើមរុំអីចឹងណា អូចា ហើយចិត្តស្ករឡើង ចិត្តស្ករឡើងទៀត ចាដល់ពេលហូបឥឡូវអត់អីទេអត់សូវអត់សូវធ្វើទុកទេ ចាចាហើយចុះបញ្ហាកាពះពវៀនហ្នឹងការញ៉ាំម្ហូបអាហារអីមិនដែរអ្នកមីងមានចុកមានអីខ្លាំងទេ តែញ៉ាំចុកហ៎ អត់តែញ៉ាំ ចុកឡើងរៀករៀកឈូឈូហ៎ ចាចឹងអស់កម្លាំងហេវហត់អីទេ អស់សឹងចង់ថាដូចភ្លើងចង្គៀងចឹង ចាចឹងអស់សង្ឃឹម ចាអស់សង្ឃឹមថាឈឺមកទៅងំចាហៀងហ្នឹងខ្ញុំ ហើយក្រោយពីបានប្រើប្រាស់ជាមួយនឹងវីហូបហើយតើអ្នកមីងចាប់ផ្ដើមប្រើបានប្រហែលប្រទេសចាប់ផ្ដើមដឹងតែខ្លួនឯងបានធូរ ចិត្តអស់ពីប្រអប់ហ្នឹង ចិត្តអស់ពីប្រអប់ ចា ចាធូរលើបញ្ហាអីខ្លះដែរអ្នកមីង ធូរទាំងអស់ ធូរទាំងអស់ ចាជើងអាពវៀនកាពះក៏អត់សូវចុកទេ អូ ធម្មតាវិញហើយហើយបាត់ជើងអីក៏នេះដែរគ្រាន់តែវាឈឺម្រាមតិចតិចធម្មតាណាវាអត់តាន់ដាច់ ចា ហ្នឹងហើយអរគុណហើយអ្នកគ្រូអើយនិយាយតាមត្រង់អរគុណមែនតើដែលបានថ្នាំហ្នឹងណាជួយខ្ញុំជាជើងចុកខ្ញុំបានគេងខ្ញុំបានគេងកូនមុខឡើងស្លេក ចា អ្នកចិត្តខាងអាណិតថាម៉ែអើយម៉ែគ្នាបានសម្រានមើលមុខអត់បានចុកពេកយោដល់ពេលញ៉ាំហ្នឹងឥឡូវដំបូងហ្នឹងធ្វើទុកខ្លាំងណាឆ្នាំធ្វើទុក2ថ្ងៃអត់ចង់បោះបង់តាតើទួលោកគ្រូតេមកទៅភាសាប្រាប់តែខ្ញុំមើលกระดาษទៅបានថាអូញ៉ាំដំបូងធ្វើទុកចឹងខ្ញុំប្រឹងហូប ចាពេលហ្នឹងគិតថាបោះបង់ទៀតដែរទេនៅពេលដែលញ៉ាំធ្វើទុកហើយ ចាបងបោះបង់តា ចា ពេលដល់ពេលលោកគ្រូ ភាសាជាមួយទៅទេមកសួរទៅដូចថាមានទំនុកចិត្តណាដូចថាយើងឈឺគាត់ព្យាបាលយើងគាត់ចង់ដឹងណា ចា ខ្ញុំអស់អរគុណដែរដែលលោកគ្រូសួរសុខទុក្ខខ្ញុំខ្ញុំអរគុណច្រើន ហើយប្លែកពីផលិតផលលើកមុនទេ ចា ដែល ប្លែកប្លែកអ្នកគ្រូប្លែកច្រើន ចា ពួកគេមុនទិញគេមុនគេអត់ដែរសួរយើងចឹងទេគេឲ្យតែយើងមកទិញហើយយកមកឲ្យយើងហើយគេអត់មានសួរតែឥឡូវមិនអត់សោះ ចាតែឥឡូវនេះបានប្រើហើយបាន ចា លោកគ្រូ ចា តាមដាន ចា រហូតទៀត ចា ហើយអ្នកមីងសប្បាយចិត្តទេ សប្បាយអ្នកគ្រូស ស ប្បាយ ប្បាយខ្លាំងណាស់ សប្បាយ ចា ខ្ញុំអរគុណហើយមែនតាអរគុណមែនតា ចាហើយអ្នកមីងសប្បាយចិត្តអឺខ្លាំងទេថាពេលដែលប្រើហើយបានផលហើយចំណាយចំគោលដៅចា បានផលថាឥឡូវហើយ80% 80% ចា អូអ្នកគ្រូសប្បាយចិត្តមែនតើអ្នកមីង ចា គ្រាន់តែឮអ្នកមីងនិយាយបែបនេះអារម្មណ៍ក្មួយគឺសប្បាយចិត្តមែនតើ ខ្ញុំមិនដែរលក់ដូរតាំងឈឺខ្ញុំអត់ដែរលក់ខ្ញុំចេះបិទទ្វារចោលធ្វើអីវ៉ាន់ហ្នឹងតិចអត់មានទិញអីចូលទាំងអស់យកស្រួល អត់ស្រួលខ្លួន ចាដល់ឥឡូវបានណា ចាឥឡូវហ្នឹងញ៉ាំអស់ប្រហែលប្រអប់ហើយអ្នកមីង អើយ72ប្រអប់72ប្រអប់ហើយនៅមកប្រអប់ទៀត អញ្ចឹងអស់តែពីរប្រអប់បញ្ហាអ្នកមីងគឺជាសះស្បើយ ចា តែម្ដង ចា អូអាចជួយលម្អិតបន្ថែមទៀតទេនៅពេលដែលចាប់ផ្ដើមប្រើអស់ពីរប្រអប់ជាងហ្នឹងអ្នកមីងស្រួលខ្លួនលើបញ្ហាអី ស្រួល ខ្លះវិញ ទាំងអស់ទាំងពវៀនកាពះទាំងអស់ កវៀនកា ចា ពះចុះ ហើយ ជួយជង្គង់អ្នកមីង ជង្គង់វានៅតិចតួច នៅតិចតួច ចាវានៅតិចតួច ចុះ រៀម លឺ ជើងហើយនៅស្មាននេះក៏បាត់ដែរ ស្មាននេះក៏បាត់ ចា ដែរ បាត់ដែរ អូយចាស់អាចអឺដៃអីអាចនេះ ដៃអត់អីទេ បាន អ្នកគ្រូអត់អីទេក៏មុនស្ពឹកហ្មងអត់ដឹងទេ អូស្ពឹកដងអត់ដឹង ថាក្តិចក៏អត់ដឹងអត់ដឹងឈឺដែរឡើងស្ពឹកហ្មង អឺចាចឹងសប្បាយចិត្តមែនទេអ្នកមីង ចា ហើយតើតើនៅការចែកម្លែករបស់អ្នកមីងនេះជាការសុខប៉ាន់ពីខាងក្រុមហ៊ុនទេឬក៏ជាអារម្មណ៍ពិតរបស់អ្នកមីងផ្ទាល់ បើខ្ញុំប៉ិតហ្មងខ្ញុំអត់ចេះនិយាយភូតកុហកឯង អឺ ខ្ញុំ អារម្មណ៍ពិត តាំងពីក្មេងដល់ប៉ុណ្ណោះខ្ញុំអត់ដែរចេះភូតកុហកអ្នកណា ចាអញ្ចឹងប្រើទៅបានផលពិត ចាបាន ពិតណា ផលពិតមែន ចាបានអស់លុយពិតពិតមែន ចាបើបងប្អូនចង់ជាជាវទៅអត់ខុសទេ ចា ចាអត់ខុសទេ ចា ហើយលោកគ្រូជួយហើយទេមកយើងសួរសុខទុក្ខយើងរហូត ចា ចា ចុះបើធៀបនឹងការចំណាយពីមុនហើយនឹងឥឡូវអ្នកមីងគិតថាមួយណាល្អប្រសើរជាង ខ្ញុំថានេះល្អប្រសើរជាងថ្នាំ ល្អប្រសើរជាង ខ្ញុំអត់ចេះហៅថ្នាំអីខ្ញុំអត់ចេះ ចាអញ្ចឹងប្រើទៅបានផល ចាបានផល ចា ផលិតផលបំពន់សុខភាព V Hope ជួយដោះស្រាយបញ្ហាសន្លាក់សរសៃនិងអាស៊ីតយ៉ាងមានប្រសិទ្ធភាព V Herb ជួយដោះស្រាយបញ្ហាលើសសម្ពាធឈាមលើសជាតិស្ករការពារជំងឺទឹកនោមផ្អែមនិងបញ្ហាតម្រង់នោម។